ចឹងអ្វីដែលយើងត្រូវទីពឹងគឺតម្លៃនៃសេចក្តីល្អគុណធម៌ក្នុងចិត្តមានទានមានសិលមានភាវនាសិលសមាធិបញ្ញាបើឲ្យកុំវង្វេងជាមួយរូបនឹងច្រើនពេកមិនមែនតែរូបទេខណ្ឌ5នឹងកុំឲ្យជាប់ជាពាក់ជាមួយខណ្ឌនឹងច្រើនពេកទាំងរូបក្តីវេទនាក្តីសញ្ញាសង្ខារវិញ្ញាណអាខណ្ឌ5នឹងវាជាភារៈនាំទុកឲ្យយើងហើយប៉ុន្តែយើងមិនដែលឃើញទុករបស់ខណ្ឌទេចឹងបានព្រះអង្គសម្ដែងថាណដ្ឋិខណ្ឌទាសមាទុក្ខាដោយកូនចៅថ្ងៃហ្នឹងពងកើតទុកជាមួយខណ្ឌលោកឪពុកស្លាប់ទៅកើតទុកអីកូនចៅកើតទុកស្ដាយហ៎សំណោះហ៎ថាស្ដាយកាន់តែខ្លាំងថាមកពីអីមកពីស្រឡាញ់កាន់តែខ្លាំងបងហ្នឹងហើយស្រឡាញ់កាន់តែខ្លាំងសេចក្តីទុកកាន់តែធំហួងហែងគាត់កាន់តែខ្លាំងទុកលើគាត់កាន់តែធ្ងន់នឹងប្រកាន់គាត់ថាជាឪពុកកាន់តែធំកាន់តែខ្លាំងពេលណាអាផ្លូវចិត្តរបស់យើងកាន់តែទុកពេលណាខ្ញុំឃើញទេទុកដោយសារអីដោយសារតែខណ្ឌនឹងឯងមានរូបខណ្ឌនឹងជាឧទាហរណ៍មកពីសម្គាល់ថារូបលោកឪពុកព្រំសំអាននឹងជាឪពុករបស់យើងចុះឥឡូវអាត្មាឧទាហរណ៍ថាឪពុកផ្សេងទៀតដតីដែលមិនមែនជាឪពុកយើងពេលដែលគាត់ស្លាប់ទៅតើយើងមានដែលកើតទុកជាមួយគេទេណាពេលដែលគេស្លាប់ទៅណាឪពុកផ្សេងផ្សេងមិនមែនជាឪពុកយើងណាដែលយើងមិនសម្គាល់ថាអ្នកនឹងជាឪពុកយើងណាតើយើងមានកើតទុកជាមួយគេទេអត់ទេគ្មានអារម្មណ៍ទៅសោយសោកទៅសំណោះទៅទួញទៅកើតទុកជាមួយទេដល់យើងកើតទុកជាមួយឪពុកមកពីយើងសម្គាល់ថាគាត់ជាឪពុកយើងយើងប្រកាន់តែគាត់ជាជីតារបស់យើងបាទយើងកើតទុកចឹងព្រះអង្គសម្ដែងថាវិធីរងាប់សេចក្តីទុកងាយបើដឹងថាទុកកើតឡើងព្រោះសេចក្តីស្រឡាញ់ទុកកើតឡើងព្រោះសេចក្តីប្រកាន់ជាយើងដោអាប្រកាន់ហ្នឹងឲ្យច្រើនតិចទៅយើងដោអាសេចក្តីស្រឡាញ់ហ្នឹងឲ្យបានច្រើនតិចទៅសេចក្តីទុកកាន់រសាយពេលហ្នឹងវិធីដែលព្រះអង្គសម្ដែងប៉ុន្តែក៏បថុជនយើងវាធ្វើមិនបានទាំងញោមទាំងអាត្មាណាដោយដកសេចក្តីស្រឡាញ់ពីឪអាម៉េចប៉ុន្តែធម៌ពិតព្រះអង្គសម្ដែងអញ្ចឹងអ្នកណាចង់រងាប់សេចក្តីទុកឲ្យដកសេចក្តីហួងហែងឲ្យច្រើនតិចទៅបើដឹងថាហួងហែងប្រកាន់ហ្នឹងតែវាជាហេតុនាំឲ្យកើតទុកយើងដកអាហ្នឹងទៅបើថាទុកព្រោះសេចក្តីស្រឡាញ់យើងដកអាសេចក្តីស្រឡាញ់ហ្នឹងឲ្យបានច្រើនតិចទៅហើយទៅហួងហែងឪពុកក្រៅខ្លួនណាម៉េចញោមទៅហួងហែងប្តីក្រៅខ្លួនម៉េចបើតារបស់លើខ្លួនយើងយើងហួងហែងមិនបានផងណាមែនទេញោមមែនទេរបស់នៅលើខ្លួនយើងកុំថាដល់លោកឪពុកក្រៅខ្លួនយើងមើលតារបស់លើខ្លួនយើងហ្នឹងមិនមែនរបស់យើងផងហើយចុះឲ្យយើងនៅក្រៅយើងមិនក៏ឲ្យយើងកាក់មិនយើងប្រកាន់តែគាត់ជាឲ្យយើងកើតប្រពន្ធយើងនៅក្រៅខ្លួនយើងយើងប្រកាន់គាត់ថាជាប្រពន្ធយើងដូចម្ដេចចឹងកើតប៉ុន្តែការជួបនឹងការព្រាត់នេះវាជាសច្ចធម៌ពាក្យថាសច្ចធម៌មានន័យថាវាតែងប្រកបចំពោះសត្វលោកទាំងអស់គឺគ្មានសត្វលោកណាមួយដែលគេចផុតរត់ឲ្យរួចអំពីសេចក្តីទុកដូចនាវេលាឱកាសគ្រានឹងទេឬយើងអាចនិយាយបានថាសាមញ្ញលក្ខណៈធម៌ធម៌នឹងវាជាមរតករបស់យើងគ្រប់គ្នាពាក្យថាមរតកមានន័យថាវាបន្តគ្រប់ចំនួនឧបមាថាអាត្មាមានទ្រព្យចែកឲ្យកូនអញ្ចឹងដល់ពេលកូនអាត្មាទទួលមរតកហ្នឹងទៅចាយមរតកដែលអាត្មាចែកឲ្យហើយដល់ពេលកូនអាត្មាចាស់ទៅគឺស្លាប់ទៅទៅទុកអាមរតកបន្តពីកូនហ្នឹងទៅចៅចៅបន្តឲ្យចៅទួតចៅទួតបន្តឲ្យចៅលួតចលាគឺរមែងតគ្នាអញ្ចឹងពាក្យថាមរតកហ្នឹងមានន័យថាម្ដាយយើងក៏ស្លាប់នឹងអស់ពីម្ដាយយើងស្លាប់ទៅកូនរបស់ម្ដាយកូនរបស់ឪពុកដល់អស់ពីកូនទៅចៅវាតគ្នាឲ្យតែចាស់បន្តគ្នាគឺស្លាប់បន្តគ្នាអញ្ចឹងនឹងពាក្យថាមរតកហ្នឹងមានន័យថាអ្នកណាក៏អញ្ចឹងដែរគ្រួសារអាត្មាក៏អញ្ចឹងញោមក៏អញ្ចឹងទាំងអស់គ្នាឬហៅថាសាមញ្ញលក្ខណៈធម៌ហ្នឹងមានន័យថាធម៌ជាមរតករបស់យើងក៏បានឬក៏ថាសេចក្តីទុកថ្ងៃហ្នឹងយើងអាចនិយាយបានថាជាសច្ចធម៌ឬជាសាមញ្ញលក្ខណៈធម៌ឬមានន័យថាសេចក្តីទុកថ្ងៃហ្នឹងគឺជារឿងធម្មតាពាក្យថាធម្មតាមានន័យថាយើងក៏អញ្ចឹងគេក៏អញ្ចឹងបើអញ្ចឹងទេយើងទាំងអស់គ្នាក៏បីកាត់ទៅនៅសេចក្តីអាល័យកាត់ទៅនៅសេចក្តីទុកនឹងខ្លះដើម្បីប្រមូលសតិប្រមូលអារម្មណ៍របស់យើងមករួបរួមគ្នាខំប្រឹងចម្រើនទៅនូវគុណធម៌និងសេចក្តីល្អក្នុងចិត្តដើម្បីជាឧបនិស្ស័យសម្រាប់យើងផ្សាយទៅនៅសេចក្តីល្អទាំងអស់នឹងជូនចំពោះបុព្វការីជនរបស់យើងមានលោកឪពុកព្រំសំអានជាប្រធានដែលលោកបានចតិបដិសន្ធិឃ្លាតព្រាត់អំពីយើងទៅកាន់លោកមួយផ្សេងទៀតហើយអញ្ចឹងណពេលវេលាហ្នឹងមិនមែនជាពេលវេលាដែលយើងត្រូវយំសោកស្ដាយសំណោះអាឡោះអាល័យឲ្យយើងស្ដាយហើយប៉ុន្តែមិនមែនជាពេលវេលាដែលយើងត្រូវនាំគ្នាយំឬនាំគ្នាសែនទេព្រេនបន់ស្រន់បួងសួងអ្នកណាឲ្យជួយយើងបានក្រៅអំពីយើងទាំងអស់គ្នាត្រូវរួបរួមគ្នាប្រឹងបំពេញកិច្ចគោរពគុណគាត់ជាលើកចុងក្រោយទី1គឺគោរពគុណចំពោះរូបកាយរបស់គាត់ដោយបំពេញកិច្ចទៅតាមប្រវេណីទំនៀមទម្លាប់នៃប្រជាជាតិយើងចប់ពីការគោរពគុណតាមបែបទំនៀមទម្លាប់ប្រវេណីប្រទេសជាតិយើងនៃរូបរាងកាយរបស់គាត់បានរៀបចំទុកដាក់បូជាក្តីបញ្ចុះក្តីបានល្អប្រសើរបរិសុទ្ធហើយ។ ក្នុងនោះយើងក៏ត្រូវគោរពគុណគឺគុណតម្លៃនៃសេចក្តីល្អរបស់គាត់ដែលគាត់ធ្លាប់មានលើយើងទាំងអស់គ្នាទាំងជាតិគុណនិងឧបការៈគុណទាំងការផ្ដល់កំណើតទាំងការផ្ដល់សាច់ឈាមមកយើងហើយនិងទាំងការចិញ្ចឹមទំនុកម្រងបីបាច់ថែរក្សាថ្នាក់ថ្នមបំបីឃុំក្រងការពារថែរក្សាយើងគ្រប់គ្នាចឹងណអស់ពីការគោរពនៅរូបរាងកាយរបស់គាត់ទៅគឺយើងនាំគ្នាគោរពគុណតម្លៃនៃសេចក្តីល្អដែលគាត់បន្សល់ទុកឲ្យយើងយើងគោរពកិច្ចនៃការគោរពរូបរាងកាយរបស់គាត់ដោយល្អប្រសើរតាមប្រវេណីទំនៀមទម្លាប់ហើយគឺយើងរមែងគោរពគុណគឺតម្លៃនៃសេចក្តីល្អរបស់លោកឪពុករបស់ជីតានឹងត្រូវដក់ជាប់ក្នុងហតិយារបស់យើងជានិច្ចគ្រប់ខណៈចិត្តដោយយើងនឹករលឹកលោកឪពុកត្រូវនឹកអំពីតម្លៃនៃសេចក្តីល្អដែលគាត់ធ្លាប់មានឧបការៈលើយើងតាំងពីយើងនៅតូចតូចរហូតទល់គ្នាសម័យថ្ងៃបច្ចុប្បន្ននេះហើយដើម្បីឲ្យសេចក្តីល្អរបស់លោកដក់ជាប់ក្នុងហតិយារបស់យើងជានិច្ចតតែយើងសតិនឹងគឺរលឹកឃើញគាត់គ្រប់ខណៈចិត្តកាលណាយើងនឹកឃើញសេចក្តីល្អរបស់លោកឪពុកពេលណាយើងក៏គប្បីណនឹកឃើញនៅការប្រឹងចម្រើនទៅនៅសេចក្តីល្អជូនគាត់ដូចគ្នាកាលណាយើងនឹកទៅនៅតម្លៃនៃសេចក្តីល្អរបស់គាត់យើងក៏ខំប្រឹងចម្រើនសេចក្តីល្អដើម្បីផ្សាយជូនគាត់ដូចគ្នាដូចនាវេលាឱកាសគ្រាហ្នឹងអញ្ចឹងមកពីយើងគ្រប់គ្នាណនឹកឃើញនឹកគុណរលឹកគុណតបគុណលោកឪពុកហើយមិនមានអ្វីដែលត្រូវតបបានក្រៅអំពីចម្រើនសេចក្តីល្អហ្នឹងហើយបានយើងទាំងអស់គ្នានាំគ្នាលះកាត់ពេលវេលាដែលមានតម្លៃលុយកាក់ប្រកាសរួបរวมគ្នាចម្រើនទៅនៅសេចក្តីល្អជូនលោកឪពុករបស់យើងនាវេលាឱកាសគ្រានេះហើយការជូនដំណើរអ្នកដែលឃ្លាតព្រាត់ទៅគឺយើងអត់អាចជូនអ្វីបានដតីឯណាក្រៅអំពីសេចក្តីល្អនឹងទេជូនបាយទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសសម្ពុតអាវសាវស្បៃរបស់របរប្រើប្រាស់ស័កសម្ភារៈខាងក្រៅមានវិញ្ញាណឥតវិញ្ញាណគឺលៀងលែងជូនគាត់បានតទៅទៀតហើយការឃ្លាតព្រាត់នាវេលាឱកាសគ្រានេះគឺជាការឃ្លាតព្រាត់ជារៀងរហូតដែលយើងមិនអាចនឹងហៅលោកឲ្យវិលត្រឡប់មកវិញបានទេឧបមាដូចយើងព្រាត់ម្ដាយព្រាត់ឪពុកយើងទៅរស់នៅអូស្ត្រាលីអាមេរិកបារាំងកាណាដាទោះបីព្រាត់ឆ្ងាយយ៉ាងនឹងក៏ដោយប៉ុន្តែបើយើងនឹករលឹកគាត់យើងអាច call ទូរស័ព្ទមកលេងគាត់ឬជិះយន្តហោះមកលេងគាត់បានផ្ដល់ភាពកក់ក្ដៅឲ្យគាត់ផ្ដល់ភាពស្និទ្ធស្នាលឲ្យគាត់មានរបស់ណាយឆ្ងាញ់យើងអាចប្រើផ្ញើតាមតាក់ស៊ីឬផ្ញើតាមយន្តហោះតាមអ្នកដំណើរយកមកជូនគាត់បានតែថ្ងៃហ្នឹងពីម៉ោងហ្នឹងគណៈហ្នឹងតទៅចប់យើងមានរបស់អីឆ្ងាញ់ចង់ផ្ញើឲ្យលោកឪពុកផ្ញើលែងកើតហើយនឹងចង់យកទៅដាក់នៅភ្នោក៏ដោយដាក់នៅធាតក៏ដោយដាក់នៅនឹងហឹងក៏ដោយដាក់នៅនឹងក្បែររូបកាយរបស់គាត់ក៏ដោយបើទោះបីជារូបកាយនឹងមិនតន់យកទៅបញ្ចុះមិនតន់យកទៅធ្វើកិច្ចឈាបនកិច្ចឬក៏មិនតន់បំពេញកិច្ចណាមួយក៏យើងអត់អាចជូនអ្វីលោកបានក្រៅអំពីយើងនាំគ្នាចម្រើនទៅនៃសេចក្តីល្អជូនលោកដែរព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានតែសង្កតាតកណានុបទានមួយគត់ដែលជាហេតុអាចសម្រេចផលដល់អ្នកដែលឃ្លាតព្រាត់ទៅហើយចឹងយើងប្រឹងចម្រើនសង្កតាតក្កណានុបទានឲ្យបានច្រើនគ្រប់ខណៈចិត្តតនេតនេនាំគ្នាបំពេញកិច្ចសង្កតាតក្កណានុបទានហើយសង្កតាតក្កណានុបទានយើងត្រូវចាំថាយើងធ្វើពេលណាក៏បានដែរមិនចាំបាច់ដល់គម្រប់7ថ្ងៃ100ថ្ងៃខួប1ឆ្នាំ2ឆ្នាំទេអារម្មណ៍ល្អពេលណាចិត្តចង់ទៅវត្តពេលណាចង់ទៅធ្វើបុណ្យពេលណាតែជែកមួយស្និតបាយមួយស្រាក់លហុងមួយផ្លែក៏យើងអាចបំពេញកិច្ចនឹងចម្រើនបុណ្យជូនឪពុកយើងបានដូចគ្នាមិនចាំបាច់យើងចំណាយហៅភ្ញៀវមកដូចតែធ្វើខួបមួយឆ្នាំពីរឆ្នាំហៅភ្ញៀវមករាប់ពាន់រាប់រយនាក់ធ្វើមហូបធ្វើអាហារអស់រាប់ម៉ឺនគឺមិនចាំបាច់ទេសង្កតាតក្កណានុបទាននឹងតលហុងមួយផ្លែក៏យើងអាចធ្វើជូនឪពុកយើងបានជែកមួយស្និតក៏យើងអាចធ្វើជូនឪពុកយើងបានសំខាន់គឺអារម្មណ៍យើងសប្បាយចិត្តជ្រះថ្លាបៃតិសោមនស្សរីករាយនឹងបុណ្យនឹងកុសលហើយត្រូវតម្កល់សេចក្តីល្អដែលយើងជ្រះថ្លានឹងជាមួយលោកអ្នកត្រត្រង់នៅសិក្ខាបទមានភិក្ខុភិក្ខុនៃសង្ឃសាមណេរសាមណេរីជាដើមយើងអត់អាចធ្វើជាមួយមនុស្សអត់មានសិលបានដល់គាត់ទេញោមចាំថាមកធ្លាប់បញ្ជាក់ច្រើនខ្សែអត្ថថាបុណ្យកុសលដែលយើងធ្វើសម្រាប់ខ្លួនយើងអ្នកនៅរស់យើងធ្វើជាមួយតិរិឆានក៏បានបុណ្យដែរអាសត្វឆ្កែឆ្មាគោក្របីដំរីសេះជ្រូកមន់ទៀននៅជាមួយយើងរាល់ថ្ងៃហ្នឹងត្រឹមតែថ្នាក់ថ្នមឲ្យបាយឲ្យទឹកឲ្យចំណីវាថែរក្សាវាមិនធ្វើទរណកម្មធ្វើបាបវាប៉ុណ្ណឹងឈ្មោះតែយើងបានបុណ្យបានកុសលមកខ្លួនយើងរាល់ពេលដែលយើងធ្វើសេចក្តីល្អជាមួយវាហ្នឹងគឺបានបុណ្យណាស់ហើយធ្វើជាមួយមនុស្សផឹកស្រាអត់មានសិលក៏នៅតែបានបុណ្យដែរអាបុណ្យសម្រាប់ខ្លួនយើងអ្នកនៅរស់ តែបើបុណ្យសម្រាប់មនុស្សដែលស្លាប់ទៅហើយអត់អាចធ្វើជាមួយសត្វតិរិឆានបានដល់ទេអត់អាចធ្វើជាមួយមនុស្សអត់មានសិលបានដល់ទេដាច់ខាតត្រូវតែតម្កល់សេចក្តីល្អនឹងនៅជាមួយលោកអ្នកមានសិលមានប្រសង់ជាប្រធាននឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាចឹងសង្ឃមហិសុបតិតិតានឹងមានន័យថាត្រូវតម្កល់សេចក្តីល្អនឹងនៅជាមួយសង្ឃដោយល្អណាពីព្រោះសង្ឃនឹងបីដូចស្រែហើយយើងជាម្ចាស់បុណ្យបីដូចម្ចាស់ស្រែហើយយើងមានចិត្តចង់ចោះធ្វើមានចិត្តចង់ធ្វើបុណ្យបីដូចមានចិត្តចង់ចោះធ្វើស្រែមានបាយមានទឹកប្រគេនលោកបីដូចមានក្របពូជយើងមានអស់ហើយទាំងក្របពូជទាំងកាយចោះទៅធ្វើប៉ុន្តែបើមិនមានស្រែសម្រាប់បណ្ដោះសម្រាប់ដាំក៏ផលហ្នឹងវាមិនអាចកើតចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាត្រូវធ្វើជាមួយសង្ឃនឹងព្រោះសង្ឃបីដូចដីស្រែសម្រាប់បណ្ដោះបុណ្យកុសលយើងឲ្យកើតនឹងឲ្យកើតដោះដាលចេញជាបុណ្យជាកុសលហើយបានយើងចាប់ផ្ដើមប្រមូលបុណ្យកុសលនឹងមកផ្សាយឲ្យញាតិរបស់យើងបែងចែកទាយិកានឹងអទិសេនៈនឹងអទិចំពោះញាតិញាតិដែលឃ្លាតព្រាត់យូរក្តីឆាប់ក្តីហ្នឹងគឺយើងចម្រើនសេចក្តីល្អហើយយើងផ្សាយទៅគាត់ទៅគឺគាត់រមែងត្រេកអររីករាយបត្តានៅបុណ្យកុសលដែលយើងបានធ្វើនាវេលាឱកាសគ្រានឹងក្តីពេលខាងក្រោយក្តីពេលខាងមុខក្តីនោះបុណ្យកុសលនឹងចម្រើនកើតមានដល់គាត់ហ្នឹងអាហ្នឹងចឹងកិច្ចដែលយើងត្រូវចម្រើនជូនលោកឪពុកជូនជីតារបស់យើងអត់មានកិច្ចដតីឯណាក្រៅអំពីសង្កតាតក្កណានុបទានទេយើងចាំអញ្ចឹងណយើងដាក់សែននៅនឹងភ្នោនៅនឹងហឹងយំសោកសឹកសួលអួលអស្ដាយសំណោះអឡោះអាល័យយ៉ាងណាក៏លោកអត់ដឹងឮជាការអត់ផលទៅទេព្រះអង្គសម្ដែងថាអញ្ចឹងណាអរញានកយាកយ៉ាងឯតតិននិយាបេនបេតាកាលកតាតហឹងនឹងព្រះអង្គសម្ដែងច្បាស់អញ្ចឹងអ្នកដែលស្លាប់ទៅហើយយើងយំសោកសឹកសួលអួលអស្ដាយសំណោះអឡោះអាល័យជូនបាយជូនទឹកនំចំណីត្រីសាច់លុយកាក់ប្រាក់កាសម្ពុតអាវសាវស្បៃអីលោកលែងដឹងឮទាំងអស់ជាការអត់ផលទៅទេនៅព្រះអង្គបញ្ជាក់អញ្ចឹងអញ្ចឹងអ្វីដែលមានផលគឺយើងចម្រើនគុណធម៌និងសេចក្តីល្អជាមួយមនុស្សចាស់យាយតាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ឬភិក្ខុសង្ឃភិក្ខុនីសង្ឃនឹងហើយស្រុកខ្មែរយើងឥឡូវមានភិក្ខុនីខាងតៃវ៉ាន់គេមកបង្កើតវត្តនឹងពីមុនយើងអត់មានទេឥឡូវយើងមានចឹងលោកយាយណាចង់បួសជាភិក្ខុនីក៏បានដែរនឹងណាយើងប្រព្រឹត្តព្រហ្មចរិយធម៌ស្វែងរកទីពឹងសម្រាប់ខ្លួនយើងព្រោះអត់មានពឹងអ្នកណាបានទៀតទេបើយើងគិតពីរូបរាងកាយរបស់មនុស្សសម័យនេះដូចជារកក្លឹមមិនមានមិនថាសម័យនេះឬសម័យដើមនេះវាគ្រាន់តែខុសគ្នាត្រង់ថាសម័យដើមមនុស្សអាយុ90 100អីនៅតែមាំមានន័យថាសុខភាពផ្លូវកាយរបស់គាត់នឹងគឺនៅតែមាំនៅតែល្អប្រសើរដល់មនុស្សសម័យនេះអាយុតែ40ជាង50អីហ្នឹងយកពីត្រុតត្រោមយកពីឈឺអាខ្លះវះកាត់ដេថ្នាំស្ពាយជាប់ខ្លួនរហូតបងនឹងអញ្ចឹងមានន័យថាសុខភាពផ្លូវកាយរបស់មនុស្សមិនសូវល្អដោយសារអីដោយសារបញ្ហាផ្លូវចិត្តរបស់មនុស្សមនុស្សអត់សូវស្វែងរកធម៌ស្វែងរកសេចក្តីល្អកិលេសរបស់មនុស្សក្រាស់នឹងដល់កិលេសក្រាស់អញ្ចឹងវានាំទុកទាំងអស់គ្នាអាអ្នកដាំបន្លែក៏ដាក់ថ្នាំអាអ្នកលក់ក៏ដាក់ថ្នាំអាយើងទិញហូបក៏ចង់បានអារបស់ស្រស់នឹងវារួមគ្នាម្នាក់បន្តិចម្នាក់បន្តិចទៅគ្រប់គ្នាទៅដោយសារអីដោយសារកិលេសរបស់មនុស្សនឹងចង់តែសុខចង់តែបានផលប្រយោជន៍រៀងរៀងខ្លួនមិនគិតពីមេត្តាចិត្តករណាចិត្តចំពោះមនុស្សសត្វជុំវិញខ្លួនដល់អញ្ចឹងទៅវានាំទុកទាំងអស់គ្នាអានេះផ្លូវកាយអាសុខភាពផ្លូវកាយហ្នឹងអញ្ចឹងបានវាអត់ល្អមួយទៀតអាយុខ្លីមកពីបញ្ហាផ្លូវចិត្តផ្លូវចិត្តរបស់មនុស្សឥឡូវមិនសូវល្អទេមានអ្នកណាដែលបើកភ្នែកឡើងឲ្យញឹមដាក់ញាតមិត្តចិត្តខាងផ្ដល់មេត្តាផ្ដល់សេចក្តីស្រឡាញ់ដល់គេអត់ទេបើកភ្នែកបាត់ភ្នែកភាកច្រើនក្នុងសន្តាននៃចិត្តមានតែអវិជ្ជាព្យាបាទៈចំណែនប្រច័នឈ្នាននេះខឹងទាស់ឆ្លោះគ្រាន់តែគេមានជាងក៏មិនបានគេល្អជាងក៏មិនបានអាកូនគេរៀនសូត្រចេះដឹងជាងកូនខ្លួនឯងក៏មិនបានយំឃើញគឺសន្សំមួយថ្ងៃមួយថ្ងៃព្រោះចិត្តនឹងប្រែមកថាការសន្សំទុកប៉ុន្តែមនុស្សរាល់ថ្ងៃវាអត់សន្សំអាហេតុនាំឲ្យសុខដល់ផ្លូវចិត្តសន្សំតែរឿងក្តៅកាហាយដល់ផ្លូវចិត្តហ្នឹងហើយណដូចអាត្មាធ្លាប់បញ្ជាក់កុំថាឡើយដល់អ្នកដតីគេផ្ដល់អន្តរាយមកដល់យើងជួនកាលគេអត់មានមកធ្វើអីយើងសោះគ្រាន់តែជិះលើផ្លូវគ្រាន់តែឡានគេបើកវ៉ាទៅមុនផុតលឿនហ្នឹងក៏ជេរគេដែរអាបកាច់ហ្នឹងវាញាប់ទៅងាប់ឯណាហើយគ្រាន់តែគេវ៉ាហ្នឹងក៏ជេរគេអាគេបើកអត់លឿនបើកយឺតនៅពីមុខគាត់គាត់វ៉ាគេអត់កើតហ្នឹងក៏ជេរគេចុះបើវាជិះយឺតយឺតចឹងវាមិនព្រមងាកមកខាងមកនៅចំតែងពីមុខអញទៅអីខ្ញុំឃើញទេអាចិត្តហ្នឹងអត់ដែលបានបដោះទៅនៅសេចក្តីល្អឲ្យផ្លូវចិត្តខ្លួនឯងចឹងមានន័យថាអាសុខភាពផ្លូវកាយក៏មិនល្អអាសុខភាពផ្លូវចិត្តក៏វាអត់ល្អទៀតចឹងមនុស្សអាយុអត់វែងទេហ្នឹងហើយអញ្ចឹងបានមកបញ្ជាក់ថា យើងណចូលដល់វ័យនឹងអីយើងគួរគប្បីស្វែងរកសរណៈជាទីពឹងសម្រាប់ខ្លួនយើងពីមុនអត់មានភិក្ខុនីឥឡូវមានវត្តភិក្ខុនីយើងអាចបួសបានអាចប្រព្រឹត្តព្រហ្មចរិយធម៌បានដោយភិក្ខុសង្ឃដែរហ្នឹងហ่ะចឹងយើងព្យាយាមចម្រើនសេចក្តីល្អទៅព្រោះគ្មានអ្វីជាទីពឹងទៀតទេដូចញោមប្រុសព្រំសំអានជាប្រធានថ្ងៃហ្នឹងលោកឪពុកជីតាយកអ្នកណាជាទីពឹងបានភរិយាក៏ពឹងមិនបានកូនក៏ពឹងមិនបានញាតិក៏ពឹងមិនបានគឺផ្លូវទីតីផ្សេងគ្នាទាំងអស់អ្នកណាទៅមុនគឺទៅតែឯងកូនទៅមុនទៅតែកូនម៉ែទៅមុនទៅតែម្ដាយឪពុកទៅមុនទៅតែឪពុកប្អូនទៅមុនទៅតែប្អូនបងទៅមុនទៅតែបងដូចគ្នាទាំងអស់ចឹងបានព្រះអង្គសម្ដែងទៅវិសងវិសងហ្នឹងមានយើងរក្សាយើងសូត្រថនិងសុំសិលមានន័យតែផ្សេងគ្នាវិសងវិសងហ្នឹងមានផ្សេងគ្នាណាអ្នកណារក្សាបរិសុទ្ធមិនបរិសុទ្ធគឺផ្សេងគ្នាទាំងអស់ផ្លូវផ្សេងគ្នាទីតីផ្សេងគ្នាផលវិបាកដែលត្រូវឲ្យហ្នឹងចឹងយើងត្រូវខំប្រឹងណគិតអំពីតម្លៃនៃសេចក្តីល្អទុកសម្រាប់ខ្លួនយើងណាឲ្យហើយព្រោះអឺរូបរាងកាយរបស់យើងតែងពុកផុយទៅបែកធ្លាយទៅដូចគ្នាទាំងអស់នឹងមិនមែនតែលោកឪពុកព្រំសំអានទេអ្នកណាក៏តែងជួបព្រាត់នៅបញ្ហានឹងដូចគ្នាទាំងអស់ហើយរូបរាងកាយនេះរយជាក្លឹមមិនមានទេណាព្រះអង្គសម្ដែងអចិរੰវតយ៉ាងកាយយោបថវងអតិសេសតិឈុតធោអបេតវិញ្ញាណោនិរិទ្ធងវកលង្ករੰការាំងកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណទៅប្រះហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីក្នុងការណោះឯងដូចជាអង្កត់អស់រកប្រយោជន៍គ្មានកាយយើងនេះនៅមានប្រយោជន៍នៅពេលដែលអាសាសៈបាសាសៈអាខ្យល់ដកដង្ហើមចេញចូលនោះវាអត់តន់រត់ចោលរូបប៉ុន្តែបើអាខ្យល់ចេញហើយចូលនោះវារត់ចោលរូបផុតពេលណាគឺកាយនេះជារបស់មិនមានខ្លឹមសារបងហ្នឹងហើយប្តីយើងប្រពន្ធយើងស្រឡាញ់ប៉ុណ្ណាក៏ដោយញោមចាំសម្គាល់មើលប្រពន្ធស្អាតដូចទេពអប្សរក៏ដោយប្តីស្អាតដូចទេវបុត្រក៏ដោយគេស្រឡាញ់ស្មើដោយកែវភ្នែកក៏ដោយការនៅខ្យល់ហ្នឹងប៉ុន្តែផុតខ្យល់ហើយយ៉ាងច្រើនតា3ម៉ោងហ្នឹងគេអូសចុះពីលើគ្រែលើផ្ទះហើយឧមាតែស្លាប់លើផ្ទះអញ្ចឹងគេអូសតែ3ម៉ោងគេទាញពីលើផ្ទះតម្លាក់មកគ្រែក្រោមផ្ទះហើយដាក់គ្រែក្រោមផ្ទះហើយតែផុតពីក្រោមផ្ទះមកតែ3ថ្ងៃ2ថ្ងៃអីហ្នឹងគេទុក2ថ្ងៃអីមួយថ្ងៃអីគេលើកដាក់ក្តារមឈូសហើយហើយតែ3ថ្ងៃក្រោយគេទាញចូលព្រៃហើយហ្នឹងហើយឥឡូវវាអត់មានព្រៃសម្រាប់ទាញទៅចូលមេនហើយពីមុនណដល់ពេលគេត្រូវបូជាគេយកទៅព្រៃហើយតែទៅដល់ព្រៃហើយគេយំតែ5 6នាទីអីហ្នឹងគេទុកចោលនៅមួយអាចារ្យហើយអាចារ្យតែ2នាក់អ្នកភ្លុកហ្នឹងនៅហ្នឹងណែញោមពិចារណាមើលរូបកាយមើលទោះបីគេស្រឡាញ់យើងប៉ុណ្ណាក៏ដោយយ៉ាងច្រើនគេជូនយើងដល់ទីប្រឆាប៉ុណ្ណឹងប្តីយើងក្តីប្រពន្ធយើងក្តីកូនយើងក្តីចឹងយើងស្វែងរកទីពឹងសម្រាប់ខ្លួនយើងទុកឲ្យហើយអ្វីដែលយើងត្រូវពឹងនៅពេលដំណើរជីវិតរបស់យើងចុងក្រោយគឺមានតែសេចក្តីល្អមួយគត់ព្រះអង្គសម្ដែងតែបញ្ញੰមិត្តតាំងមានតែបុណ្យទេជាមិត្តដ៏ប្រសើរទេបំផុតទៅគឺគ្មានអ្នកណាជាមិត្តទេកវលខ្សែកស័កសម្ភារៈខាងក្រៅនឹងចោលទាំងអស់ហើយបើមិនចោលទេកូនគេដាក់កប៉ាវឲ្យក៏គ្មានយកទៅបានដែរបើដុតឆេះអស់ហើយបើមិនឆេះអស់ក៏អាចារ្យយកគីខ្វេះដាក់កប៉ាវគាត់យកទៅឲ្យពុនគាត់ទៅផ្ទះនោះហ្នឹងអត់មានបានអ្នកណាយកទៅកើតទេបងហ្នឹងហើយបើគាត់អត់យកទេក៏ឆេះអស់ហ្នឹងទៅជារបស់ឥតប្រយោជន៍រកខ្លឹមមិនមានចាក់សក់លើក្បាលយើងហ្នឹងណាយើងប្រកាន់តែសក់យើងដូចម្ដេចបើអាសក់ហ្នឹងបើសក់យើងយើងហាមវាកុំឲ្យស្កូវបានណាមិនចឹងកូនចៅប៉ានេះវាមានស្ដាប់យើងណាតែដល់ពេលវេលារបស់វាត្រូវស្កូវសជាព្រុសអាភ្នែកនៅលើក្នុងភ្នែកខ្លួនយើងបើភ្នែករបស់យើងយើងហាមវាកុំឲ្យស្វាំងបានណាប៉ិនមានណាដល់ពេលវាត្រូវស្វាំងវាស្វាំងអាថ្មិញក្នុងមាត់នេះកុំថាដល់អានៅក្រៅខ្លួនអាក្រៅមាត់អាក្នុងមាត់នេះហាមវាកុំឲ្យបាក់ក៏អត់បានដែរបើរបស់យើងយើងហាមណែឯងកុំបាក់ណាប៉ិនអត់ទេតែដល់ពេលរបស់វាជ្រុះអស់អាលីងខ្ញុំឃើញទេតារបស់ក្នុងមាត់យើងយើងហាមឃាត់វាមិនបានផងហើយយើងទៅហាមឃាត់ប្តីប្រពន្ធកូនចៅស័កសម្ភារៈខាងក្រៅខ្លួនយើងថាជារបស់យើងដែលយើងត្រូវហួងហែងកើតទុកជាមួយដូចម្ដេចនឹងកើតបើតែខ្លួនយើងមិនមែនជារបស់យើងផងនេះព្រះអង្គសម្ដែងក្នុងចិត្តបរមត្តឲ្យល្អិតមែនទែនហ្នឹងសំបីតែខ្លួនយើងមិនមែនខ្លួនផងយើងទៅកើតទុកនឹងរបស់ខ្លៅខ្លួននឹងធ្វើអីប៉ុន្តែថាអញ្ចឹងអានេះមโนសញ្ចេតនាឪពុកនឹងកូនកូននឹងឪពុកម្ដាយនឹងកូនប្តីនឹងប្រពន្ធប្រពន្ធនឹងប្តីមโนសញ្ចេតនានឹងសេចក្តីស្រឡាញ់មកយល់ពុទ្ធជនទាំងអស់គ្នាលោកទេសតាមធម៌ទេប៉ុន្តែបើឲ្យខ្លួនឯងស្លាប់ក៏យំដូចគ្នាហ្នឹងបាទណែព្រោះអាសេចក្តីស្រឡាញ់របស់ពុទ្ធជននឹងគឺវាមានដូចគ្នា។ ឡើងលោកធម៌8មានលៀបអត់លៀបមានយោអត់យោសុខសរសើរនិន្ទាឆានរាគៈការស្រឡាញ់ពេញចិត្តជាប់ជាពាក់តិចច្រើនជារឿងធម្មតាអញ្ចឹងបានគេហៅថាបថុជននឹងព្រោះវេទនាគឺការសោយទៅនៅអារម្មណ៍សោមនស្សទោមនស្សបដិខៈថ្នាំងថ្នាក់នឹងវាផ្លាស់ប្ដូរគ្នាគ្រប់ខណៈចិត្តដូចទឹកនៅលើស្លឹកឈូកព្រះអង្គប្រៀបចិត្តរបស់បថុជនដូចទឹកនៅលើស្លឹកឈូកហើយកូនចៅដែលឃើញទឹកមួយគ្រាប់មួយគ្រាប់ដែលវាជាប់នៅលើស្លឹកឈូកឯងដែលធ្លាប់ឃើញហើយអាទឹកមួយគ្រាប់ពីរគ្រាប់នៅលើស្លឹកឈូកហ្នឹងវាមានសភាពម៉េចវិញហ៎អើវាមិនដែរទេប៉ិនវាមិនណាវាក្លីងក្លងវិញក្លីងក្លងគឺវាអត់នៅមួយកន្លែងតាមខ្យល់បក់មកវាតលិចតកាត់លេនវាវិលពេញទៅលើហ្នឹងឲ្យតែខ្យល់ប៉ះមកឬក៏ព្រះលោកឧបមាមួយទៀតថាអាដូចទឹកលើស្លឹកឈូកហ្នឹងមួយមួយទៀតលោកឧបមាថាចិត្តរបស់បុថុជនយើងហ្នឹងឧបមាបីដូចជាសត្វស្វាស្គាល់ស្វាដែរអឺហើយអាសត្វស្វាហ្នឹងវាចូលចិត្តនៅស្ងៀមឬក៏មិនអត់ស្ងៀមទេសញ្ជាតិជាស្វានេះអញ្ចឹងព្រះថាចិត្តយើងគ្រប់គ្នាហ្នឹងដូចសត្វស្វាអញ្ចឹងណាមានន័យថាឲ្យទៅហាមកុំឲ្យកើតទុកអាម៉េចបើវាផ្លាស់ប្ដូរលឿនយ៉ាងហ្នឹងម្ដងសើចម្ដងយំអាសបាយចិត្តពេកក៏យំអាកើតទុកពេកក៏យំអាត្រូវកតុយលេខក៏យំអាប្តីវាយក៏យំហ្នឹងអាមនុស្សយើងនេះចឹងអាចិត្តហ្នឹងវាផ្លាស់ប្ដូរគ្រប់ខណៈចិត្តទាំងអស់បីដូចជាសត្វស្វាដែលនៅមិនស្ងៀមនៅមិននឹងអត់ស្ងៀមទេញោមមើលសញ្ជាតិនៃសត្វស្វាដែលព្រះអង្គថាប្រៀបធៀបចិត្តរបស់បុថុជនដូចជាសត្វស្វានឹងត្រូវធម្មជាតិនៃស្វានេះទៅមកពីវានៅមិនស្ងៀមហ្នឹងហើយបានគេឲ្យតអ្នកចិញ្ចឹមស្វាគេដាក់កន្លោះចងច្រវាក់វានៅដើមឈើហ្នឹងមិនដែលប្រឡែងវាទេសត្វស្វានេះគ្មានអ្នកណាចិញ្ចឹមប្រឡែងទេតនៅក្នុងសួនសត្វតែម្ដងបើនៅតាមផ្ទះគឺដាក់ច្រវាក់ជាប់កកនៅដើមឈើណាដើមឈើហ្នឹងហេតុអីបានគេមិនឲ្យវាមានសេរីភាពថាមកពីវានៅមិនហ្នឹងវាខូចវាលពឹសតាមស្រួលយកតែកេះដុតផ្ទះយើងឆេះតិចចឹងបានគេមិនឲ្យវានៅសេរីភាពទេគឺត្រូវដាក់ច្រវាក់ជាប់កហើយអានៅជាប់កប៉ុណ្្នឹងហើយក៏វានៅអត់នឹងដែរញោមចំណាំមើលតាដើមឈើណាដែលដាក់វានៅកន្លែងហ្នឹងណាបើអត់រៀបការ៉ូដូចយើងចេះណាដីនឹងមានសភាពមិនឡើងអាលីងតល់ឡើងអស់មកជុំវិញដើមឈើនោះវាដើរចុះដើរឡើងដើរចុះដើរឡើងដល់អាលីងហ្មងដល់អាលីងដូចដានជើងគេដើរបំបោះព្រឹកល្ងាចចឹងចឹងមានតែវានៅមិនសុកមួយថ្ងៃមិនដឹងជាវាផ្លាស់ប្ដូរទីមកកន្លែងទៅមកកន្លែងមកវិលចុះវិលឡើងនឹងប្រមាណពាន់ជុំហ្នឹងហើយបើទោះបីចងជើងវាតាំងពីមិនអោយវាមានសកម្មភាពក៏នៅតែស្លឹកកាជាវាញាក់អាភ្នែកវាងាកលេចងាកកើតដែរហើយបើបាត់ភ្នែកវាឲ្យចិត្តក៏នៅតែស្លឹកកាជាវាញាក់លេចញាក់កើតអាសត្វហ្នឹងគឺវានៅមិនស្ងៀមគ្រប់កន្លែងទាំងអស់ចឹងបានព្រះលោកប្រៀបថាចិត្តបុថុជននឹងដូចទឹកនៅលើស្លឹកឈូកឬហាក់បីដូចជាសត្វស្វាអញ្ចឹងមានន័យថាប្របាកទូមានបន្តិចដល់វាប្របាកអញ្ចឹងតោះតែយើងយកធរនឹងមកអត់សង្កត់ខ្លួនយើងមកពិចារណាអញ្ចឹងឧបមាថាហឥឡូវកូនចៅប្រុសស្រីចង់ឲ្យចិត្តយើងកុំឲ្យកើតទុកខ្លាំងពីព្រោះយើងឃ្លាតព្រាត់លោកឪពុកជាទីស្រឡាញ់ជីតាជាទីស្រឡាញ់យើងដល់នៅសេចក្តីទុកចុះឥឡូវត្រូវធ្វើម៉េចដើម្បីកុំឲ្យចិត្តយើងវាកើតទុកស្រាយសំណោះអឡោះអឡៃដាច់បាយដាច់ទឹកដេកមិនលក់នៅមិនសុខដោយសារតែការឃ្លាតព្រាត់នឹងតោះលើយើងរៀនពិចារណាយើងយកធម៌មកដាក់ខ្លួនត្រេះរេះខ្លួនយើងថាលោកឪពុកនៅក្រៅខ្លួនយើងទៅហួងហែងប្រកាន់ហាមគាត់មិនឲ្យឃ្លាតព្រាត់ដូចម្ដេចមិនបានបើតារបស់លើខ្លួនយើងវាព្រាត់ថ្ងៃណាក៏យើងមិនដែលហាមវាបានផងអាថ្មិញវាត្រូវបាក់វាបាក់អាសក់វាត្រូវស្កៅស្កៅអាភ្នែកវាត្រូវស្វាំងស្វាំងអាស្បែកវាត្រូវជ្រួញជ្រួញអាតិចវាត្រូវហឹងហឹងណាអារបស់នៅលើខ្លួនយើងហ្នឹងស្រេចតែចិត្តវាចឹងមានន័យថាបើស្រេចតែចិត្តវាមានន័យថាមកពីវាមិនមែនជារបស់យើងបើវាជាកម្មសិទ្ធិរបស់យើងគឺយើងអាចបញ្ជានិងហាមវាបានគ្រប់ហ្នឹងអ្វីដែលយើងចង់បានប៉ុន្តែវាមិនអាចធ្វើតាមអ្វីដែលយើងចង់បានអាហ្នឹងហើយដែលមិនមែនជារបស់យើងដែលយើងត្រូវប្រកាន់មមដែលយើងត្រូវដកទៅនៅសេចក្តីប្រកាន់ដកទៅនៅសេចក្តីហួងហែងដកទៅនៅសេចក្តីស្រឡាញ់ហ្នឹងឲ្យបានកាន់តែច្រើននោះបស្សទ្ធិបាមកជាបៃតិគឺសេចក្តីស្ងប់និងសេចសុខក៏រមែងប្រកបចំពោះផ្លូវចិត្តយើងបានកាន់តែច្រើនដូចគ្នាណាញោមសូមអនុមោទនាហើយកុំប្រកាន់ជាមួយរូបខណ្ឌនឹងច្រើនពេកអារូបនេះមិនដែលឲ្យសុកយើងទេញោមមើលមួយថ្ងៃមួយថ្ងៃម្នាក់ម្នាក់រវល់ជាមួយរូបខណ្ឌនឹងសម្បើមណាស់គ្រាន់តែបាយយើងមិនបាច់ទៅនិយាយរឿងកវលរឿងខ្សែករឿងក្រែមរឿងម្សៅរឿងអ៊ុតសក់រឿងគូសកញ្ចក់រឿងផាត់ក្រែមគូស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 ចិញ្ចើមរឿងគូសកញ្ចក់គូសមុខគូសមាត់ទេយើងមិនបាច់ទៅរវល់រឿងអស់ហ្នឹងយើងគិតតែពីរឿងបាយដើម្បីតម្រូវឲ្យរូបចុះក៏យើងនេះរវល់មួយថ្ងៃមួយថ្ងៃដោយសារតែវាហ្នឹងប៉ិនវាមានដែលឲ្យសុកណាវាឲ្យតែទុកយើងឯងខំថែវាខំថ្នមវាតាំងពីស្បែកអាលងហូបនោះហូបមួយថ្ងៃ3 4ពេលអ្នកខ្លះ5ពេលក៏មានដែរអាព្រលឹមឡើងគ្រាន់តែបើកភ្នែកមករកកាទៀវមកគោមមកដណ្ដប់បាយមួយសាទៀត ម៉ោងមុនចេញទៅធ្វើការម៉ោង1ឆ្លៀតដាក់បាយកកមកគោមទៀតម៉ោង5បាយមួយសាទៀតមើលរឿងភាគចប់ម៉ោង9យប់ឆ្លៀតដាក់មកគោមទៀតអ្នកខ្លះណាអញ្ចឹងមានន័យថាដើម្បីតែរូបនឹងរវល់ទៅរឿងហូបតែមួយមុខចុះយើងកុំនិយាយរឿងអីផ្សេងទៀតនឹងនិយាយតែរះសាក់មួយមុខចុះក៏ចិត្តយើងនឹងវាសៅម៉ោងស្ទើរតែរកពេលទៅប្រព្រឹត្តព្រហ្មចរិយៈនិងសធម៌និងសេចក្តីល្អមិនឃើញដែរហើយអារូបនេះមានដែលឲ្យសុកយើងណាវាឲ្យទៅទុកយើងព្រះអង្គសំដែងថាម៉េចព្រះអង្គសំដែងថាសន្ទេហោរីរូបរាងកាយ រោគកណិតធាំងជាសម្បុកនៃរោគបឋាំងគុណាំងជារបស់ពុកផុយស្អុយរលួយពោតិស្អុយបឋាំងគុណាំងជារបស់ពុកផុយមានន័យថាសន្ទេហោរីរូបរាងកាយរោគកណិតធាំងជាសម្បុកនៃរោគនេះព្រះអង្គសំដែងបើយើងស្ដាប់មើលទៅគឺខ្លួនយើងជាសម្បុកនៃរោគអត់ញោមអល់ថ្ងៃខ្លួនយើងជាសម្បុកនៃរោគឯងដោយព្រះសំដែងយើងនេះរូបនេះជាសម្បុកនៃរោគអត់មានអ្នកណាដែលអត់មានរោគទេបងហ្នឹងហើយកើតមកម្នាក់ម្នាក់នេះដូចក្រណាស់ក្រអ្នកដែលមិនមានរោគណាណាជាពិសេសយាយយាយមកស្ដាប់ធម៌ហ្នឹងឃើញកាបូបធំធំហ្នឹងមិនមែនកាបូបដុល្លារទេសើកាបូបថ្នាំពេទ្យទេអ្នកខ្លះហ្នឹងហើយស្ពាយថ្នាំមកតាមជាប់កាពះពោះវៀនថ្លើមប្រមាត់បេះដូងទាចទុកចកេះចកងថ្មិញវាវកាពះនិងគ្រប់សពទាំងអស់ចឹងបានព្រះអង្គសម្ដែងថាសន្ទេហោរីរូបរាងកាយរោគកណិតធាំងជាសម្បុកនៃរោគពោតិស្អុយបឋាំងគុណាំងជារបស់បែកធ្លាយឃើញទេព្រះអង្គសម្ដែងជាយ៉ាងច្បាស់អញ្ចឹងថាវាគង់តែនឹងបែកធ្លាយរូបហ្នឹងមុនក្រោយយោឆាប់គង់តែនឹងបែកធ្លាយទាំងអស់ទាំងយើងទាំងគេភាជាអ្នកដែលស្មូនឆ្នាំងធ្វើតូចធំជំទើឆៅក្តីឆ្អិនដីរមែងត្រូវបែកបំណែកជាដីคล้ายជាឥតនៃនៅទីបំផុតនោះយ៉ាងណាមិញជីវិតសត្វលោកឈឺឬឥតរោគវិយោគតក់ស្លុតរមែងត្រូវស្លាប់ចោលកាយកប់ដុតនៅទីបំផុតដូចគ្នាទាំងអស់ហើយយើងក៏អញ្ចឹងគេក៏អញ្ចឹងហើយមិនមែនតែយើងទេណាតែព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គបែកធ្លាយដូចតែយើងអញ្ចឹងដែរអញ្ចឹងហើយបានជាព្រះអង្គនឿយណាយចំពោះជាតិនឹងឯងជាតិហ្នឹងគឺការកើតនឿយណាយជាមួយអាការកើតនឹងឯងឲ្យតែនៅជាតិដរាបណានៅជាតិគឺការកើតនឹងគឺសេចក្តីទុកការជួបហើយនឹងព្រាត់ដូចថ្ងៃនឹងនៅតែជួបព្រាត់ជួបព្រាត់ជួបព្រាត់សើចយំសើចយំគ្រប់តែជាតិរកទីបំផុតនៃជីវិតមិនមានរកអាសេចក្តីសុខដែលមិនមានទុកដោយអាយើងពងជួបរាល់ថ្ងៃអាសើចយំសើចយំជួបព្រាត់ជួបព្រាត់ដោយរាល់ថ្ងៃនេះចឹងបានព្រះអង្គជាតិចុងក្រោយនឹងលះបង់តាំងពីពំពីលះបង់តាំងរាហុលដែលតឹមតែប្រសូតក្នុងថ្ងៃហ្នឹងលះបង់រាជសម្បត្តិលះបង់បៃតាលះបង់ញាតទេវង្សដើម្បីស្វែងរកមកកធពលគឺការត្រាស់ដឹងកោសក់រៀបណែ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 ចោះចោលរាជបល្ល័ង្កទាំងយប់ជាមួយឆានមាតនិងសេះអាចនីចូលទៅក្នុងព្រៃកោសក់និងក្រងស្បង់ជីវរបួសជាបព្វជិតប្រព្រឹត្តព្រហ្មចរិយធម៌ដោយសារអីព្រោះនឿយណាយណាអាការជួបព្រាត់ហ្នឹងសើចយំជួបព្រាត់ជួបជុំព្រាត់ប្រាស់ជួបជុំព្រាត់ប្រាស់ហ្នឹងគ្រប់ជាតិហ្នឹងចឹងព្រះអង្គស្វែងរកអាអេកន្តៈបរមសុខសុខដែលអត់មានអីលាយឡំប៉ុន្តែមមតែស្វែងរកមកកធឃើញហ្នឹងព្រះអង្គរាប់ម៉ឺនអសង្ខ័យកម្រៃរាប់សែនជាតិជាតិក្រន់តែសន្សំពោរិញ្ញាណនិងឧបនិស្ស័យសមាទិដ្ឋិហ្នឹងមិនមែនសំមួយជាតិទេអាពូជនៃសេចក្តីល្អរបស់លោកដែលលោកសន្សំនោះហ្នឹងហើយសន្សំច្រើនជាតិណាស់ចឹងញាតិញោមចង់ដល់និព្វានក៏មិនមែនសំតែថ្ងៃហ្នឹងដល់និព្វានដែរចឹងបាននិយាយខ្លះសួរអាត្មាថាលោកគ្រូកណាធ្លាប់ស្ដាប់ធម៌លោកទេសក្នុងបៃដកលោកធ្លាប់និយាយថាសម័យព្រះលោកទេសនាថាអ្នកកអ្នកខឈ្មោះនេះឈ្មោះនោះស្ដាប់ពធទេសនាបានតែមួយគាថាពីរគាថាសម្រាប់គុណធម៌ថ្នាក់សោតាថ្នាក់សកតាសអនាគាថ្នាក់អរហន្តរៀងរៀងខ្លួននៃចកណាស្ដាប់តាំងពី79មកទល់ឥឡូវ40ឆ្នាំឬអត់មានឃើញបានថ្នាក់អីសោះបងអោបនិស្ស័យដែលគេស្ដាប់ធម៌ភ្លាមគេសម្រេចគុណធម៌ភ្លាមជួនកាលពូជរបស់គេសន្សំមកពីអតីតច្រើនជាតិវាមិនមែនបានសម្រេចគុណធម៌ទាំងអស់ទេហើយអាអ្នកដែលសម្រេចហ្នឹងឧបមាដូចទឹកភ្លៀងដែលយើងត្រង់អញ្ចឹងហ៎យាយមកឧទាហរណ៍ដូចទឹកពីងចុះងាយយល់ទឹកពីងដែលយើងត្រង់ឧបមាថាពីងយើងត្រង់កាលពីភ្លៀងម្សិលមិញមួយសាយើងត្រង់បានចិត្តពេញហើយដល់ពេលថ្ងៃហ្នឹងគ្រាន់តែលឹមមកហូរចូលតែបន្តិចទៀតពេញហ្មងហើយដល់អាអ្នកចិត្តខាងម្សិលមិញវាអត់បានត្រង់ផងហើយដល់ថ្ងៃហ្នឹងតែចាប់ទាញតយកមកត្រង់ក៏ឆ្ងល់ទៅទេទឹកត្រង់ដូចតែគ្នាអញឃើញវាត្រង់តណាលឯងដែរហើយទឹកឯងបានតែត្រឹមបាតពីងហើយគេនេះបានពេញពីងហើយវាត្រង់អាម៉េចមិនបានពេញពីងប៉ុន្តែអត់ដឹងអាបបហេតុដែលគេសន្សំគេត្រង់ពីថ្ងៃម្សិលមកចិត្តពេញទៅហើយហ្នឹងចឹងឧបនិស្ស័យនិងគុណធម៌នៃការសម្រេចនឹងដូចគ្នាញោមខ្លះឆ្ងល់ថាសម័យព្រះឮលោកទេសថាយាយខ្លះឲ្យតែស្ដាប់ធម៌តែមកគាថាពីរទៀតថាបានទៅឋានសួគ៌បានទៅនេះបានទៅនោះបានសម្រេចធម៌យ៉ាងនេះសម្រេចធម៌យ៉ាងនោះហើយដល់កណាស្ដាប់ចង់10 20 30ឆ្នាំអត់ឃើញបានសម្រេចអីហ្នឹងដល់វាមិនងាយសម្រេចពេកទៅបានសុកសុកបកើតព្រះសាអាមកពេញទឹកពេញដីហ្នឹងណាយាយប្រហែលឆ្នាំមុនហ្នឹងមិនព្រះសាអាផុសឡើងឯណាយាយយាយនាំគ្នាទៅឲ្យព្រះសាអាដើរជន់គ្រប់គ្នាហ្នឹងមិនដឹងដោយយាយយាយយើងអ្នកខាងបរិយនេះដែរអត់មានទេ? អឺហ្នឹងហើយអឺដល់យើងអ្នកយល់ធម៌យើងអត់ជឿអញ្ចឹងទេអ្នកយល់ធម៌គេសិក្សាច្បាស់លាស់មែនទែនគេថាទេព្រះសាអាមានតន់ចុះមកឥឡូវហ្នឹងណាបើព្រះអង្គសម្ដែងថាតផែនដីហ្នឹងវាឆេះកាលអស់អាលាយសូនឆឹងផែនដីហ្នឹងទៅគ្រប់5000ឆ្នាំគឺវាឆេះកាលអាលាយផែនដីហ្នឹងគឺអាលាយទៅជាដីទឹកភ្លើងខ្យល់ទាំងអស់អាសត្វស្អីក៏មិនរស់អាដើមឈើក៏មិនរស់គឺវាអាលាយដោះឡើងវិញសាថ្មីដោះឡើងវិញមនុស្សយើងកើតឡើងដំបូងគឺអាយុគឺមនុស្សយើងរាងកាយដូចជាសត្វអញ្ចឹងហើយរស់នៅគឺយើងសោយដីជាអាហារអាដីហ្នឹងគឺវាដោះឯងមានរសជាតិផ្អែមគឺសោយដីហ្នឹងដូចសោយភីហ្សាអញ្ចឹងណាងំមើលក្នុងការលកាប់វាមានរសជាតិអញ្ចឹងចង់និយាយថាវាឆ្ងាញ់អាចចិញ្ចឹមរាងកាយយើងបានហើយមនុស្សគឺរស់ចាប់ផ្ដើមដំបូងគឺមនុស្សមានអាយុ1000ឆ្នាំជាងអញ្ចឹងកំឡុងពេលហ្នឹងគឺណោព្រះអត់ទាន់ចោះចាប់បរិសន្ធិទេអាពេល1000ឆ្នាំជាងអាផែនដីដោះឡើងភ្លាមភ្លាមមនុស្សមកអាយុ1000ឆ្នាំជាងក៏មិនទាន់ចោះមករហូតដល់រាវទៅ900ឆ្នាំ800ឆ្នាំ700ឆ្នាំ6 5 4 3 2 1ដល់អានៅ100ជាងបន្តិចឬក៏កុំឲ្យក្រោម190 80ក៏លោកអត់ចុះមកដែរគឺក្នុងកំឡុងពេលគឺត្រឹម100ឬ100ជាងតិចតួចបានលោកចុះមកហើយចឹងពេលវេលាហ្នឹងវានៅវែងណាស់ដល់យើងអ្នកស្ដាប់ធម៌អ្នករៀនបៃដកមែនតើយើងដឹងថាអូបើអញ្ចឹងឥឡូវទៅបាន2560ជាងហើយចុះមិនព្រះសាអាផុសមកហើយដល់យើងសិក្សាច្បាស់លាស់យើងយល់ថា2បូក2ចេញ4មិនមែន2បូក2 maybe 4ណាហើយដល់អញ្ចឹងយើងអត់ជឿទេហ្នឹងហើយគឺ2បូក2គឺ really 4អត់មាន perhaps អត់មាន roughly ទេហ្នឹងដល់យើងអ្នកយល់ធម៌យើងជឿយើងច្បាស់ហ្នឹងហើយដល់អញ្ចឹងយើងអត់ជឿអ្នកណាអូសទាញយើងបោកយើងបានទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយើងរៀនព្យាយាមស្ដាប់ឥឡូវបង្វែរមករឿងយើងឲ្យយើងចង់និយាយអញ្ចឹងកាលណាយើងនៅតែមានជាតិគឺសេចក្តីទុកថ្ងៃហ្នឹងនៅតែមានអាការជួបហើយនឹងព្រាត់វានៅតែមានមកពីជួបព្រាត់ជួបព្រាត់ដោយសារតែជាតិកំណើតគឺការកើតហ្នឹងហើយបានព្រះអង្គស្វែងរកមកកធពលគឺការត្រាស់ដឹងដើម្បីកិច្ចអំពីសេចក្តីទុកដូចយើងពងឲ្យជួបថ្ងៃហ្នឹង នៅទូតទាំង4ដែលទេវតានិមិត្តឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញដែលដាច់ចិត្តថាទៅបួសណាដែលសួរអាមាត្យសួរឆន្ទមាត្យនឹងឯងឆន្ទមាត្យប្រាប់ប៉ុន្តែពេលហ្នឹងឆន្ទមាត្យតាមពិតអត់ចេះធម៌ទេប៉ុន្តែនៅពេលដែលទេវតាបញ្ចូលញៀនបញ្ចូលចិត្តឲ្យឆន្ទមាត្យនឹងចេះធម៌ចេះពយល់ព្រះណាញោមមិនមែនគ្រាន់តែនិយាយមួយម៉ាត់ឲ្យព្រះយល់ទេនឹងពីព្រោះបៃតារបស់ព្រះអង្គតាំងពីព្រះអង្គប្រសូតមកគឺអត់ឲ្យបុត្រនឹងចេញទៅក្រៅតែឯងឬក៏ដើរទៅឃើញមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់អីគឺមិនដែលឲ្យឃើញទៅឃើញតែស្រីស្អាតស្អាតឲ្យរំឲ្យថ្វាយស្រីក្មេងក្មេងប្រុសក្មេងក្មេងស្អាតស្អាតហ្នឹងគឺអត់ដែលឲ្យឃើញមនុស្សអាក្រក់មនុស្សចាស់មនុស្សឈឺទេព្រោះខ្លាចបណ្ដាលឲ្យចិត្តកូននឹងចេញទៅបួសដោយព្រាមទាំង4ទាយនោះទាំង5ទាយនោះហ្នឹងហើយអញ្ចឹងទៅក៏ណថ្ងៃមួយនឹកឃើញចង់ចេញក្រៅវាំងអេជាកាន់តែវែងទៅដែរនិយាយរឿងហ្នឹងបើអាម៉ានិយាយពីបណ្ដាលធ្វើម៉េចដែលមកពីមូលហេតុអីបានបណ្ដាលឲ្យចិត្តព្រះនឹងនឿយណាយជាមួយនឹងរឿងអស់ហ្នឹងគឺជួបនៅអារឿងដូចយើងកំពុងជួបហ្នឹងនឹងបណ្ដាលចិត្តឲ្យព្រះអង្គនៅក្នុងវាំងមិនសុខពាក់កដារិត្រីក៏បបួលឆន្ទមាតចេញអទេសល័យទៅតតកសាលនៅក្នុងសួនដល់ចេញទៅដល់សួនទេវតាបានឱកាសនិមិត្តទេវទូតទាំង4នឹងឯងទេវទូតទាំង4ហ្នឹងគឺជារៀបជាធិនិងមរណៈនឹងឯងនាំឲ្យឆានមានឹងចេះនិយាយរៀបរាប់ហោហែណាហើយឆានមាមិនសូវចេះនិយាយច្រើនទេប៉ុន្តែដល់ថ្ងៃហ្នឹងចេះរៀបរាប់ហ្មងគឺទេវតាបដាលចិត្តឲ្យនិយាយប្រាប់ព្រះសម្មាសម្ពុទ្ធនឹងធ្វើម៉េចឲ្យព្រះអង្គនឹងនឿយណាយចាកឆ្ងាយអំពីរាជសម្បត្តិចាកឆ្ងាយអំពីកិលេសកម្មនិងវត្ថុកម្មនឹងដើម្បីលះចោលស្វែងរកមុខធម៌ពលកការត្រាស់ដឹងខ្លួនឯងផងនិងដើម្បីប្រោសញាតផងប្រោសសត្វលោកផងដល់ចឹងឆានមាថានឹងចាស់ណាព្រះអង្គចឹងព្រះអង្គសួរតែចុះគេចាស់ចុះយើងចាស់ដូចតែគ្នាហ្នឹងតែគេចាស់ព្រះអង្គក៏ចាស់ដែរព្រោះអត់ដែលដឹងសោះញោមអត់ដែលដឹងតែមនុស្សចាស់សោះបើឲ្យឃើញតែក្មេងៗហើយដល់អញ្ចឹងទៅមុខទៀតស្រាប់តែឃើញមនុស្សកើតខ្លងឈឺកើតធ្ងោកំពុងតែដេកធ្ងោនៅក្រោមដើមឈើហ្នឹងសួរទៀតឆានមាតហើយចុះនេះស្អីហ្នឹងព្រះអង្គអាហ្នឹងមនុស្សឈឺណាស់តែផុតពីចាស់ទៅវាមានជំងឺត្រុតត្រោមមួយថ្ងៃមួយថ្ងៃដេកតែធ្ងោអញ្ចឹងដូចតែគ្នាឈឺចំពោះរាងកាយហ្នឹងទុក្ខវេទនារមែងប្រកបវេទនាណាស់អ្នកខ្លះឈឺស្ទើរតែមិនចង់រស់ចង់ចងកដាច់ខ្យល់ទៅឲ្យហើយត្មងអញ្ចឹងក៏ព្រះអង្គសួរទៀតហើយចុះឈឺហ្នឹងឈឺតាតាហ្នឹងហើយក៏យើងឈឺដែរអត់ទេព្រះអង្គក៏ឈឺទូបង្គំក៏ឈឺទៅដល់ពេលឈឺឈឺហើយព្រះអង្គបៃតាចុះបៃតាយើងឈឺអត់ឈឺចុះប្រពន្ធយើងឈឺអត់ឈឺចុះកូនយើងទៅកើតនឹងឈឺអត់ឈឺអូបើអញ្ចឹងឈឺទាំងអស់គ្នាហើយចុះដល់ទៅមុខទៀតស្រាប់តែឃើញអាមនុស្សពងដាច់ខ្យល់ហើយហើយថ្មាតវាពងតែចាក់ចោះស៊ីខ្លួនប្រាននឹងចាក់ដៃចាក់ជើងឲ្យចំណន់ដើមមួយសបោណាយាយថ្មាតតែមានមនុស្សស្លាប់គឺហែកចែកគ្នាស៊ីប៉ុន្តែទេវតានិមិត្តទេនិមិត្តឲ្យកាន់តែសង្វេគដល់តែឃើញសាកសពពងអដេកក្រោមដើមឈើហើយថ្មាពងឲ្យចាក់ចោះដាច់ពវៀនដាច់ដៃដាច់ជើងដាច់ភ្នែកពងឲ្យចែកគ្នាស៊ីនោះក៏សួរទៀតហើយចុះអានេះស្អីក៏អាក្រក់ម្លឺម្លេះ។ ព្រះអង្គតែពីកើតមកវាចាស់តែអស់វាចាស់ទៅវាឈឺហើយតែវាឈឺទៅគឺស្លាប់ហើយតែស្លាប់ហើយអារូបរាងកាយនឹងដូចអង្កត់អស់អញ្ចឹងព្រះអង្គគ្មានន័យគ្មានតម្លៃគ្មានខ្លឹមសារទេអញ្ចឹងអាអូចុះអាស្លាប់នឹងស្លាប់តាតាហ្នឹងឯងក៏ស្លាប់ទាំងអស់គ្នាអត់ទេស្លាប់តែទាំងអស់គ្នាហ្នឹងឲ្យតែកើតគឺស្លាប់ហើយព្រះអង្គក៏ស្លាប់ខ្ញុំក៏ស្លាប់បៃតាព្រះអង្គក៏ស្លាប់ប្រពន្ធព្រះអង្គក៏ស្លាប់កូនព្រះអង្គក៏ស្លាប់អ្នកណាក៏ស្លាប់ស្លាប់ទាំងអស់ឲ្យតែកើតអូបើអញ្ចឹងតក់ស្លុតមែនតើញោមអញ្ចឹងក៏ជិះទៅមុខទៀតស្រាប់តែឃើញអ្នកបួសដល់ឃើញអ្នកបួសអង្គុយសមាធិក្រោមដើមឈើមើលដូចស្ងប់ស្ងាត់ដូចសុកអញ្ចឹងសួរឆាននមាតហើយចុះអានេះមនុស្សស្អីក៏ដូចចម្លែកពីគេមានស្អីដូចអញែអញ៉ៃក្បាលតងោលហើយណអត់មានសក់ហើយដូចស្លៀកក្រងស្បង់ចពោមើលទៅដូចបរិមណ្ឌលដូចល្អដល់ហើយឆាននមាតមើលមនុស្សនឹងដូចជារុំទុំណាសគុតសគុំមើលទៅដូចសុកណាឆាននមាតដូចស្ងប់មនុស្សនេះមើលទៅល្អណាស់ឆាននមាតប្រាប់ថានឹងភេទអ្នកបួសមានតែអ្នកបួសដូច្នេះទេព្រះអង្គហើយទើបអាចកិច្ចផុតរត់ឲ្យរួចអំពីជាតិជារៀបជាតិនិងមរណៈគឺការជួបហើយនឹងព្រាត់ដូចដែលព្រះអង្គកំពុងតែឃើញណាគ្រាន់តែលើពាក្យហ្នឹងញោមអើបើអញ្ចឹងល្ងាចយប់ពាក់កណ្ដាលត្រីស្អែកយើងចេញទៅបួសហើយឆានណាមាតយើងលាប្រពន្ធលាកូនចេញទៅបួសស្អែកឡើងពាក់កណ្ដាលត្រីរាហុលប្រសោតក្នុងថ្ងៃហ្នឹងចេញទៅចោលរាហុលចង់ទៅប៉ះរាហុលចង់ទៅប៉ះកូនទេដំបងប៉ាន់ប៉ះខ្លាចភ្ញាក់ប្រពន្ធប្រពន្ធខាត់អត់បានទៅបួសអញ្ចឹងអត់ទេគ្រាន់តែងើយងាកអើតមើលក្នុងបន្ទប់ប្រពន្ធតែបន្តិចជីសេះអាចណីទៅជាមួយឆានមាតចេញទៅបួសខ្លីប៉ុណ្ណឹងចប់មិនបញ្ជាក់ទៅទៀតគ្រាន់បញ្ជាក់ញាតញោមតែសំណួរសួរតែហេតុអីបានជាបណ្ដាលឲ្យចិត្តព្រះអង្គនឹងចេញទៅបួសចោលប្រពន្ធចោលកូនថាដោយសារតែព្រះអង្គនឿយណាយនឹងអាការកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ជួបជុំព្រាត់ប្រាសសោយយំសុកទុកដូចយើងកំពុងតែជួបណាចឹងបើយើងចង់មិនឲ្យជួបសេចក្តីទុកដូចថ្ងៃហ្នឹងតើយើងកុំប្រាថ្នាជាតិកំណើតបាទម្នាក់ម្នាក់មានអ្នកណាដែលមិនប្រាថ្នាជាតិកំណើតអត់ទេធ្វើបន់ប្រាថ្នាចង់កើតតែរហូតនោះឲ្យតែដុតធុកសុំកើតជាតិណាណាហ្នឹងមុនគេទាំងអស់មែនទេយាយញោមតែដុតធុកសុំកើតជាតិណាណាហើយខ្មែរយើងនោះហើយមានអ្នកណាដែលដឹងថាអាជាតិនឹងវានាំទុកនាំបញ្ហានាំការឃ្លាតព្រាត់ដូចថ្ងៃហ្នឹងអត់ទេទៅជាពេលណាចាប់ដើមមានមនុស្សកើតឧបមាដូចមានកូនគេចាប់កំណើតអីគេជប់លៀងទៀតនោះគេធ្វើខួបកំណើតទៀតនោះសបាយរំច្រៀងជប់លៀងហៅភ្ញៀវមកអស់មកភូមិទៀតនោះហ្នឹងអាជប់លៀងកូនថ្ងៃកើតប៉ុន្តែដល់ព្រះអរហន្តលោកបើកើតមកលោកកើតទុកវិញបានវាត្រូវប៉ុន្តែយើងជាបឋិជនវាទៅជាសបាយនឹងអាការកើតមកប៉ុន្តែព្រះអរហន្តលោកអត់សបាយទេលោកទៅជាកើតទុកនឹងអាការកើតហើយយើងផ្ទុយពីព្រះអរហន្តទៀតថាពេលស្លាប់យើងទៅជាកើតទុកបើព្រះអរហន្តពេលស្លាប់អត់កើតទុកទេមកកើតទុកអាពេលកើតនេះវិញឲ្យលោកភ័យព្រួយនឹងអាការកើតនេះហេតុអីបានចឹងថាមកលោកគិតថាមកពីអាកើតហ្នឹងវាជាចំណងបើកុំតែមានអាកើតហ្នឹងក៏វាអត់មានអាចាស់មានអាឈឺមានអាស្លាប់មានអាជួបមានអាព្រាត់ដូចឥឡូវហ្នឹងដែរចឹងស្វែងរកអីដើម្បីរួចផុតអំពីសេចក្តីទុកដូចថ្ងៃហ្នឹងតលតែស្វែងរកមកធម៌ពលគឺការត្រាស់ដឹងឲ្យអស់ទៅនៅជាតិកំណើតតកាលណាអស់ទៅនៅជាតិសេចក្តីទុកដូចថ្ងៃហ្នឹងក៏រមែងលែងប្រកាសចំពោះខ្លួនយើងតទៅទៀតចឹងយើងទាំងអស់គ្នាធ្វើបុណ្យសន្សំកុសលស្វែងរកមកធម៌ពលគឺការត្រាស់ដឹងសន្សំពោធិញ្ញាណនិយាយឲ្យងាយស្ដាប់សន្សំលោកតរធម៌កុំសន្សំលោកយធម៌ទាំងអស់គ្នាណាញោមណាសូមអនុមោទនាសន្សំអរិយសម្បត្តិកុំសន្សំលោកយសម្បត្តិទាំងអស់គ្នាអាហ្នឹងបានយើងរួចផុតចាកសេចក្តីទុក្ខហើយបើយើងនៅតែប្រាថ្នានៅតែជាប់ជាពាក់សេចក្តីទុក្ខដូចថ្ងៃហ្នឹងក៏រមែងជួបរហូតគ្រប់ជាតិឲ្យតែនៅតែមានជាតិនៅតែមានសេចក្តីប្រាថ្នាសេចក្តីទុក្ខថ្ងៃហ្នឹងគឺនៅតែមានគ្រប់ជាតិគ្រាន់តែថាថ្ងៃហ្នឹងជួបទុក្ខនៅភ្នំពេញនៅពេងហួតដល់ដែកខ្យល់ពីពេងហួតទៅកើតនៅបាត់ដំបងទៅមានប្តីមានប្រពន្ធមានផ្ទះមានកូននៅបាត់ដំបងទៅកើតទុក្ខហ្នឹងនៅបាត់ដំបងដែកខ្យល់ពីបាត់ដំបងទៅកើតកំពង់ចាមទៅមានទុក្ខហ្នឹងនៅកំពង់ចាមទៀតដែកខ្យល់ពីកំពង់ចាមទៅកើតនៅតកែវអាត្មាទៅមានទុក្ខហ្នឹងនៅតកែវទៀតអញ្ចឹងបានព្រះអង្គសម្ដែងថាគ្រាន់តែសាច់ស្បែកសក់ទៅសៃឆ្អឹងយើងដើរចោលគ្រប់តែកន្លែងហ្នឹងដូចលាជដែលយើងបាចតាមផ្លូវហែសពណាខ្ញុំឃើញទេឃើញអាពេលហែសពឃើញគេបាចលាជទេគេបាចហ្នឹងមិនមែនបាចឲ្យអ្នកស្លាប់ទេកូនខ្លះអត់យល់ទៅដាក់ក្របស្ករដាក់លុយអីថាបាចឲ្យឪឲ្យម៉ែចាយតាមផ្លូវនោះទៅយល់ខុសអញ្ចឹងគេមិនមែនបាចឲ្យអ្នកស្លាប់ទេមិនបាច់ខំដាក់លុយទេគេបាចហ្នឹងបាចឲ្យយើងអ្នករស់ហ្នឹងរៀនពិចារណាថាយើងក្តីគេក្តីមុនក្រោយយូរឆាប់គង់តែនឹងចោលសាច់ស្បែកសក់តសៃឆ្អឹងរត់រាយព្រងព្រាតលើប្រធរនីរកខ្លឹមមិនមានដូចជាលាជដែលគេបាចចោលរត់រាយលើប្រធរនីអញ្ចឹងគេធ្វើឲ្យយើងពិចារណាដូនតាយើងគេឲ្យយើងរៀនពិចារណាអញ្ចឹងអាត្មាមានបញ្ជាក់លំអិតដែរអាពិធី5ក្នុងបុណ្យសពនៅក្នុងខ្សែអាត់ផ្សាយចាក់ផ្សាយនៅទូទស្សន៍តតកថ្ងៃសុក្រម៉ោង6ងាកថ្ងៃសៅរ៍ម៉ោង6ព្រឹក។ ប្រហែលគេចាក់ហើយអាកម្មវិធីហ្នឹងមកមានបញ្ជាក់លម្អិតហើយបើទូទោសគេចាក់ហើយញោមអាចមើលក្នុង channel YouTube កូនសិស្សអាត្មាវាយតផុនភក្តីអញ្ចឹងទៅ YouTube ចេញមកហ្នឹងហើយមកនិយាយលម្អិតពីពិធីបុណ្យសពនឹងមានលក្ខណៈសំខាន់អីខ្លះហើយគេធ្វើដើម្បីអីខ្លះកូនចៅរាល់ថ្ងៃនេះគ្រាន់ណាធ្វើធ្វើទេប៉ុន្តែឲ្យយល់អត់យល់ទេអាចារ្យនាំធ្វើអីគឺធ្វើនឹងតាមអាចារ្យហើយបើអាចារ្យអត់បានពន្យល់ពិធីអស់នឹងទៀតកូនចៅអត់យល់ទៀតដូចដូនតាយើងក៏នាំធ្វើពិធីកជើភាសចិញ្ចៀនត្បូងអញ្ចឹងណាហើយណាកជើភាសចិញ្ចៀនត្បូងអឺហ្នឹងហើយពិធីសំខាន់5យ៉ាងក្នុងបុណ្យសពហ្នឹងមានភាសចិញ្ចៀនត្បូងប្រាជ្ញលាជប្រែរូបបួសមុខភ្លើងសណ្ដោងស្វូវភ្លាំងអា5ហ្នឹងអ្នកខ្លះអត់យល់ទេមិនដឹងសណ្ដោងផ្លូវភ្លាំងហ្នឹងគេធ្វើដើមអីមិនបានអ្នកបួសមុខភ្លើងដែលជាកូនប្រុសឬកូនច្បងហ្នឹងគេចងខ្សែសណ្ដោងស្វូវភ្លាំងមកជាប់នៅមឈូសសពហើយនាំដើរទៅមុខគេហ្នឹងតើមានន័យថាម៉េចនឹងដូចកជើប្រាជ្ញលាជដែលគេដាក់មានជាគៀងឆេះផ្លុងផ្លុងឬទៀនដុតផ្លុងផ្លុងនៅក្នុងកជើហើយមានទឹកក្អមមកក្អមដាក់ទឹកត្រឹមមាត់ក្អមហើយចាក់ប្រេងចាក់សាំងចូលបន្តិចទៅហើយដាក់ចិញ្ចៀនមួយចងជាប់មាត់ក្អមឬក៏ខ្សែដៃមួយចងជាប់មាត់ក្អមនិយាយរួមឲ្យតែរបស់ណាមនុស្សរស់នឹងអាកាលអ្នកស្លាប់នឹងស្រឡាញ់ជាងគេគេយកអានឹងមកចងជាប់មាត់ក្អមនឹងទៅអានឹងគេដាក់ដើម្បីអីគេធ្វើដើម្បីអីហ្នឹងអាពិធីមួយមួយហ្នឹងបើនិយាយតាកជើភាសចិញ្ចៀនត្បូងមួយនិយាយ5ម៉ោងឯនោះនិយាយលំអិតណាព្រោះក្នុងកជើហ្នឹងវាមានអត្តន័យច្រើនឧបមាដូចជាគៀងឬទៀនដែលឆេះផ្លុងផ្លុងហ្នឹងគេតំណាងឲ្យអីភ្លើងទៀនឬភ្លើងជាគៀងដែលកំពុងឆេះហ្នឹងគេតំណាងឲ្យខ្សែជីវិតរបស់យើងរីឯបច្ឆេះជាគៀងឬបច្ឆេះទៀនគេតំណាងឲ្យរូបកាយយើងដល់ពេលជាតិទៀននិងជាតិប្រេងគេតំណាងឲ្យខ្យល់ដង្ហើមចេញចូលឬតំណាងឲ្យបុណ្យកុសលរបស់យើងមានន័យថាពីមុនយើងសន្សំបុណ្យបានច្រើនដូចយើងចាក់ប្រេងឬចាក់ដាក់ជាតិទៀនឲ្យបច្ឆេះឬបច្ឆេះជាគៀងឬបច្ឆេះទៀនហ្នឹងវាឆេះបានយូរឧបមាដូចទៀនជាគៀងហ្នឹងយើងចាក់ប្រេងច្រើនវាឆេះបានយូរមិនអញ្ចឹងដល់យើងចាក់ប្រេងតិចវាឆេះបានតិចដែរយ៉ាងណាពីមុនយើងសន្សំបុណ្យមកបានច្រើនយើងរស់បាន120អញ្ចឹងទៅ110អញ្ចឹងទៅហើយដល់ពីមុនយើងសន្សំបានតិចយើងបានតែ30បានតែ40បានតែ20ជាងបានតែ50ជាងដាច់ចោលទៅមុនគេអស់ទៅហ្នឹងអ្នកខ្លះគ្រាន់តែកើតមកមិនទាន់ឃើញពលឺថ្ងៃផងឡប់ទៅវិញទៅអាហ្នឹងមកវាចាក់ប៉ុនហ្នឹងវាតិចពេកឧបមាអញ្ចឹងណាដូនតាយើងក៏ចង់បញ្យល់អញ្ចឹងអញ្ចឹងអាជាតិទៀនដូចជាតិប្រេងបីដូចខ្សែជីវិតរីឯបច្ឆេះបីដូចរូបកាយហ្នឹងអាភ្លើងបីដូចណអាសាសៈបាសាសៈខ្យល់ដង្ហើមចេញចូលរបស់យើងអញ្ចឹងមានន័យថាតកាលណារលត់ទៅអស់ជាតិទៀនពេលណាក៏រលត់អស់ជាតិប្រេងពេលណាក៏រលត់ក្រោយពេលរលត់អាបច្ឆេះហ្នឹងទៅជាអីទៅជាអីទៅជារបស់ដែលមិនមានខ្លឹមសារប្រើការលែងកើតរូបកាយនេះដូចគ្នានឹងបច្ឆេះនៅក៏ដោយធម្មតាជាគៀងមិនមែនអស់ប្រេងទៅអាបច្ឆេះក្រោមហ្នឹងវាទៅផេះណាអាក្រោមហ្នឹងវានៅតែបច្ឆេះអាដែលហ្នឹងណាអានៅក្នុងជាគៀងនេះបច្ឆេះនៅទាំងមូលហ្នឹងប៉ុន្តែដុតឆេះអត់ថាអត់ឆេះទេមកវាអស់ជាតិប្រេងហើយយ៉ាងណារូបកាយយើងហ្នឹងពេលដែលដាច់ខ្យល់ទៅអាខ្យល់ដង្ហើមចេញចូលផុតលុតទៅអារូបកាយនៅឯញោមនៅឯនៅប៉ុន្តែប្រើការលែងកើតទៅជារបស់ដែលមិនមានប្រយោជន៍អញ្ចឹងគេបញ្យល់ថាយ៉ាងណាមិញរូបកាយយើងដូចបច្ឆេះជាគៀងអញ្ចឹងតែកាលណារលត់ជាតិប្រេងជាតិទៀននឹងអស់ទៅទៅជារបស់លែងមានខ្លឹមសារបើអញ្ចឹងយើងលែងហួងហែងប្រកាន់មមជាមួយនឹងរូបនឹងតទៅទៀតកុំឲ្យផិតក្បត់ប្តីប្រពន្ធកូនដោយសារតែរូបនឹងមានប្រពន្ធ2ប្រពន្ធ3ប្តី2ប្តី3ឲ្យយើងស្រឡាញ់ប្រពន្ធកូនយើងតែមួយទីបំផុតទៅរូបកាយនឹងជារបស់មិនមានខ្លឹមសារដែលយើងត្រូវហួងហែងយើងត្រូវប្រកាន់មមយើងត្រូវឆ្លោះទាស់យើងត្រូវផិតក្បត់គឺយើងត្រូវរក្សាគុណនៅតម្លៃនៃសេចក្តីល្អចម្រើនគុណធម៌ក្នុងចិត្តហើយបើចង់ឲ្យជីវិតនឹងរស់នៅបានយូរយើងត្រូវចម្រើនបុណ្យឲ្យបានច្រើនបីដូចជាយើងចាក់ប្រេងចាក់ទៀនជាតិទៀនឲ្យបានច្រើនវានឹងឆេះបានយូរសន្សំបុណ្យបានច្រើនយើងនឹងរស់នៅមានសេចក្តីសុខបានយូរស្រាប់តន់លោកនិយាយញោមឧបមាដូចអាក្អមទឹកនៅក្នុងកជើហ្នឹងគេមិនដែលចោលគេដាក់ក្អមមួយគេដាក់ទឹកក្នុងកជើហ្នឹងអាក្នុងក្អមហ្នឹងកន្លះមាត់ក្អមទៅហើយគេចាក់ប្រេងចាក់សាំងដាក់បន្តិចទៅហើយគេចងចៀនឬក៏របស់ស្អីមួយដែលអ្នករស់នឹងស្រឡាញ់ជាងគេជាប់មាត់ក្អមហ្នឹងទៅដល់ពេលថ្ងៃបូជាគេលើកជាកជើហ្នឹងទៅដាក់នៅកន្លែងមុខកន្លែងបូជាហ្នឹងហើយអាចារ្យចាប់ផ្ដើមដោះចៀនជាប់មាត់ក្អមនៃកូនចៅចងហ្នឹងយកមកញីថ្មិញអ្នកសពហ្នឹងគេបើកគម្របសពមកឈូសសពហើយកូនចៅឡើងមើលមុខចុងក្រោយណាអាចារ្យយកអញ្ជៀនឬយករបស់ដែលគាត់ស្រឡាញ់ហ្នឹងមកដាក់នៅដៃគាត់ដបងដាក់ឲ្យក្តាប់លាក្តាប់លាមានន័យថាបើកម្រាមដៃហើយអាចារ្យទាញចេញបើកឲ្យបាត់បើកឲ្យបាត់បើកឲ្យបាត់ឲ្យអ្នករស់យើងទាំងអស់គ្នានឹងរៀនពិចារណាគាត់សួរហ្នឹងបើកបាត់បើកបាត់ហើយទាញពីដៃហើយយកមកញីដល់ថ្មិញទៀតអញ្ជៀនហ្នឹងហើយប្រាប់កូនចៅប្រាប់អ្នកដែលនៅឈរទាំងអស់គ្នាហ្នឹងថាមើលអារបស់ហ្នឹងកាលគាត់នៅរស់គាត់ស្រឡាញ់ណាអាណាប៉ះមិនបានទេឥឡូវខ្ញុំជាអ្នកដតីសោះខ្ញុំចង់យកមកដាក់នៅដៃគាត់ក៏គាត់អត់ដឹងខ្ញុំយកមកញីដល់ថ្មិញគាត់ក៏គាត់យកទៅមិនបានគាត់អត់ដឹងខ្ញុំយកមកដាក់កប៉ាវខ្ញុំយកទៅផ្ទះក៏គាត់អត់បានហួងហែងទៀតអត់ដឹងថាណាយកទៅណា បើអញ្ចឹងទេយើងរស់នៅគប្បីមានគុណធម៌សេចក្តីល្អបើមានបើបានបានដោយសុចរិតបានដោយយុត្តិធម៌កុំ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 បៀតបៀនគេកុំផ្ដាល់ក្តៅកាហាយគេកុំលួចឆក់ប្លន់គេកុំកាប់កុំកាប់កេងប្រវាញ់គេទីបំផុតទៅអារបស់ដែលលួចឆក់ប្លន់គេកាប់កេងប្រវាញ់ឲ្យគេក្តៅកាហាយនឹងសំបីតែគេដាក់ដល់ក្នុងមាត់ក៏យើងយកទៅអត់បានដែរបើអញ្ចឹងយើងរស់នៅត្រូវរស់ជាមួយសេចក្តីល្អណែដូនតាយើងគេធ្វើន័យមួយមួយនឹងមានន័យអាប់អប់រំយើងអ្នករស់ទាំងអស់ដោយអាបាចប្រាជ្ញលាជហ្នឹងមិនមែនបាចឲ្យឪឲ្យម៉ែយើងទេណាកុំច្រឡំចឹងបាទកូនចៅច្រឡំកន្លែងហ្នឹងបានស្មាគេបាចឲ្យអ្នកស្លាប់បាទចេះនាំគ្នាលាយគ្រាប់ស្ករលាយផ្លែឈើលាយណអឺលុយលាយកាក់អីហ្នឹងថាដាក់ឲ្យអ្នកស្លាប់នឹងចាយតាមផ្លូវឯងសុទ្ធតែយល់ខុសទាំងអស់ញោមមិច្ឆាទិដ្ឋិគេដាក់ឲ្យយើងពិចារណានឹងឯងយើងអ្នករស់នឹងឯងនឹងពិចារណាតសក់ស្បែកសាច់តសៃឆ្អឹងរបស់យើងតែងចោលរត់រាយប្រងព្រាតលើពធរនីដូចអ្នកដែលស្លាប់នឹងអញ្ចឹងអអដូចគ្នាទាំងអស់មុនក្រោយយូរឆាប់នឹងរកខ្លឹមសារមិនមានអ្វីដតីក្រៅអំពីគុណធម៌និងសេចក្តីល្អក្នុងចិត្តដែលយើងគួរគប្បីខំប្រឹងចម្រើនណាញោមអឺមើលទៅដូចវែងទៀតមិនកើតទេមើលទៅដូចអង្គុយលេងបានណាញាតិញោមហ៎អឺបានណាអឺពិធី5ហ្នឹងបើអាត្មានិយាយវែងខ្លាំងណាបងហើយហ្នឹងនិយាយតែកជើមួយនិយាយមិនអស់ផងញោមមានន័យច្រើនទៀតក្នុងកជើហ្នឹងអឺហើយណោដោយអាក្អមហ្នឹងនិយាយអាក្អមនោះឲ្យចប់អាក្អមហ្នឹងដល់ពេលគេបូជាសពហើយអាចារ្យចាក់ទឹកសដាស្រោចណែឆ្អឹងនឹងរួចចប់សពគ្រប់អលុតទៅឲ្យកូនចៅរើសឆ្អឹងរើសឆ្អឹងហើយសល់កតិចខ្ជុងសល់ឆ្អឹងប្រមាណហ្នឹងគេប្រមូលច្រកដាក់បាវឬដាក់ឡៃដាក់កជើទៅគេនាំកូនចៅហ្នឹងយកទៅជះឆ្អឹងហ្នឹងយកទៅចាក់ចោលទឹកទលេឬទឹកបឹងអញ្ចឹងទៅគេមានជំនឿពីដើមមកថាតិចតិជុំដល់កូនដល់ចៅប៉ុន្តែពេលដែលដាក់ឆ្អឹងនឹងចូលទឹកទលេទឹកបឹងទៅអាចារ្យវាយបំបែកក្អមហ្នឹងវាយទៅអាបំបែកក្អមគាត់ប្រឡែងចោលទាំងអស់ប្រឡែងទៅវាធ្លាក់ទៅណាវាធ្លាក់លិចទឹកទៅក្រោមមិនអញ្ចឹងបំបែកក្អមវាលិចទៅក្រោមហើយអាទឹកវាទៅណាទឹកក្នុងក្អមវាអាលាយចូលគ្នាទៅតាមទឹកហើយទឹកគ្នាវាប៉ុន្តែអ្វីដែលនៅអណ្ដែតនៅលើខ្លាញ់ហើយប្រេងគាត់ចាក់ដាក់ពីដំបូងអញ្ចឹងបានគាត់ចាប់ដើមពយល់ទៀតអាចារ្យហ្នឹងគឺមានតួនាទីពយល់រហូតមកនឹងគ្រប់ពិធីទាំង5ហ្នឹងចាអាចារ្យពយល់ទៀតណកកូនចៅមើលឥឡូវកុំយំសោកបោកទួញណាយើងរៀនពិចារណាតាមធម៌បើសិនបើឪពុកយើងធ្វើល្អច្រើនគាត់ស្លាប់ទៅគាត់អត់ទៅក្រោមទេគឺគាត់នៅលើហើយគាត់ច្បាស់ជាទៅកើតនៅស្ថានសួគ៌ឬគាត់មកកើតជាមនុស្សល្អបរិសុទ្ធគាត់នឹងមានឋានៈយស័កតួនាទីខ្ពង់ខ្ពស់ហាក់បីដូចជាប្រេងដែលមិនអាចលាយចូលទៅទឹកបានដូចគ្នាគឺគាត់នៅលើអត់ធ្លាក់ទៅក្រោមតែបើគាត់នៅរស់គាត់ធ្វើសេចក្តីអាក្រក់ច្រើនអានឹងច្បាស់ជាគាត់ទៅក្រោមហើយបើគាត់ធ្វើបន់ខ្លះបាបខ្លះច្បាស់ជានៅលាយចូលគ្នាជាមួយច្បាស់ជាមកកើតមនុស្សសលោកទៀតសុកខ្លះទុកខ្លះដូចយើងរាល់ថ្ងៃហ្នឹងចឹងមានន័យថាដូចទឹកហើយទឹកវាលាយចូលគ្នានៅកដាលដល់ពេលបន់ខ្ពស់វានៅលើច្បាស់ជាទៅកើតកន្លែងល្អយើងមិនបាច់បារម្ភទេហើយបើបន់ហ្នឹងវាទាបពេកអត់បានធ្វើបន់សោះវាទៅក្រោមដូចជាបំបែងក្អមហ្នឹងចឹងហើយបើកាលណាបន់ខ្លះបាបខ្លះដូចទឹកហើយទឹកកាលណាបន់ច្រើនដូចខ្លាញ់ឯងប្រេងយល់យល់លងនិយាយញោមអឺគាត់បញ្យលនឹងដើម្បីលើកទឹកចិត្តយើងផងកប្រល់កម្លាំងចិត្តឲ្យយើងផងឲ្យយើងរៀនពិចារណាយល់ក្នុងធម៌ក្នុងបុណ្យក្នុងកុសលផងឲ្យយើងខំប្រឹងធ្វើសេចក្តីល្អឲ្យបានច្រើនទៅដល់យើងស្លាប់ទៅយើងអត់ទៅក្រោមទេយើងនឹងទៅកន្លែងល្អទាំងអស់គ្នាយើងកុំនិយាយដល់ឋានសួគ៌ឋាននរកឯណាមើលមិនឃើញយើងមើលតែភ្នែកយើងមនុស្សលោកយើងរាល់ថ្ងៃដែលកើតជាមនុស្សដូចគ្នាណាអ្នកណាគេមានបុណ្យខ្មុះគេគ្រាន់តែកើតមកព្រិចកូននាយករដ្ឋមន្ត្រីកូនឧបនាយករដ្ឋមន្ត្រីកូនទេសរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីកូនអុកញ៉ាខ្ញុំមើលស្វែងស្រាំឲ្យបាត់ឃើញទេហ្នឹងអាប៉ុនបាបនឹងយើងមិនបាច់ទៅមើលជាតិមុខជាតិក្រោយយើងមើលទាំងភ្នែកយើងឥឡូវហ្នឹងគ្រាន់តែកើតមកកូនគេគ្រាន់តែកើតមកខ្ញុំមើលស្វែងស្រាំឲ្យបាត់ណាឯកូនអ្នកក្រដែលប៉ុនទៀបហ្នឹងកើតមកលីសែងរែកពុនទូលរែកដើម្បីជីវិតហ្នឹងឃើញរូបភាពផ្សេងផ្សេងគ្នាអាស្រ័យហេតុដែលយើងសន្សំខុសៗគ្នាអញ្ចឹងយើងត្រូវខំប្រឹងគប្បីភ្ញាក់រលឹកហើយប្រព្រឹត្តទៅនៅសេចក្តីល្អគុណធម៌ក្នុងចិត្តឲ្យបានច្រើនទាំងអស់គ្នាតនយើងទាំងអស់គ្នានៅធ្វើកើតណាខ្ញុំណាសូមអនុមោទនាអឺបានណាចាំជួបគ្នាថ្ងៃក្រោយទៀតខ្ញុំប៉ុណ្្នឹងចុះបានបនបានកសលតាមបនិស័យជ្រះថ្លារៀងរៀងខ្លួនទាំងអស់គ្នាខ្ញុំសូមអនុមោទនា។